ពីថ្លែងសន្ទរកថានៅមុខរោងចក្រតាក់សានចំក្បួនដង្ហែដែលដឹកនាំដោយលោកសំរៀងស៊ីនិងលោកកឹមសុខាបានធ្វើដំណើរបន្តឆ្ពោះទៅកាន់ទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិសង្កាត់ចាក់អង្រេលើរួចមកថ្នាក់ដឹកនាំទាំងពីរក៏បានថ្លែងសន្ទរកថាបញ្ចប់នៃក្បួនដង្ហែដែលផ្ដោតទៅលើស្ថានភាពនយោបាយនាពេលបច្ចុប្បន្ន